Porsche Cayenne Coupe បងប្អូនវិញបាទឆ្នាំ2024ប៉ុន្តែឡានថ្មីបកកេះខ្លាញ់គោតែម្ដងអញ្ចឹងសម្រាប់បងបងដែលគាត់ស្រឡាញ់ហើយចង់បានបាទមកមើលនៅសិនសកេនបាន full option ពេញតែម្ដងបងប្អូនវិញបាទ full option ពេញ6ម៉ាស៊ីន3.0សាំងបងប្អូនវិញណាបាទហើយអានេះបរិបត្តិគឺដូរអស់ហើយបច្ចេកវិទ្យាគឺដូរអស់ហើយពីមុនយើងកាច់សោកាច់នៅនេះអញ្ចឹងណាបច្ចេកអីឥឡូវអត់ទេគេមានប៊ូតុង start stop គេនៅនេះហើយហើយចង្កឹះលេខក៏អត់មាននៅលើឡែងនេះដែរឥឡូវគេធ្វើនៅនេះអស់ហើយបងប្អូនមានឃើញស្រាប់បាទដាក់0.5មិនស្រួលមើលមាននីលកាវ៉ស្តុងបាទហើយមាន spoiler មានអីអញ្ចឹងឡាន full option នេះឃើញបងប្អូនមីងបាទក្អីក្តៅត្រជាក់អីយើងមានទាំងអស់បើកដបូលបើកអីពីរតង់អីមានទាំងអស់អញ្ចឹងហើយឡានខាងក្នុងគឺពណ៌ cherry បាទពណ៌ cherry ស្អាតសូម្បីការបើកទ្វារក៏សេរីថ្មីដែរអញ្ចឹងចឹងសម្រាប់បងបងបាទគាត់ស្រឡាញ់ Porsche ដល់ជា fan របស់ Porsche ហើយរក Porsche Cayenne Coupe មកមើលបានបាទ Coupe មកមើលបានថ្មីធានាឡានថ្មី100%បងប្អូនមិញណាបាទធានាឡានថ្មី100%តែម្ដងទ្វារបឺតអានេះទ្វារបឺតអីយើងមានណានេះឃើញ option នេះអូកប់សេរីបងប្អូនមិញបាទប្រើប្រាស់សបកកង់ Pirelli វងកង់22អ៊ីងបងប្អូនអានេះខ្ញុំបើក spoiler នៅពេលដែលយើងបិទវិញលឹបចូលស្មើស្អាតហ្មងអញ្ចឹងណាបងប្អូនវិញហើយផ្នែកខាងក្រោយនិយាយតែអាគូតជំរាលជំរាលខ្ញុំស្រឡាញ់បាទស្រឡាញ់ហើយយើងមាន Porsche Cayenne Coupe មួយយើងមានគេគេ GLE 53 Coupe មួយទៀតបងប្អូនសិតតែគេហៅគូតជំរាលជំរាលគឺស្អាតហ្មងសម្រាប់ឡានបាទយើងជិះឲ្យវារសារវាទលាយហើយវារៀងខ្ពស់ហើយវាវាស្អាតនិយាយទៅវា sexy បងប្អូនមិញបាទវា sexy ហ្មងវាចេញមករៀងមកឡានវាស្អាតហ្មងអញ្ចឹងអានេះភ្លើងក៏សេរីក្រោយដែរអញ្ចឹងបងប្អូនតម្រូវការចង់បានបាទយើងលក់ក្នុងតម្លៃល្អដែរបងប្អូនវិញបាទអាចយ៉ាងណាបានមកមើលបានអរគុណច្រើន។